បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបង្ហាញបងប្អូនអរគ្នាអំពីរបៀប clean space នៅក្នុង Telegram អញ្ចឹងនៅពេលបងប្អូនចូលទៅកាន់ Telegram មកបងប្អូនចូលទៅកាន់ setting ហើយបងប្អូនយកកន្លែង data and storage នេះហើយបងប្អូនចុចពាក្យ usage អញ្ចឹងចំនួននៅពេលដែលយើងបើកមើលសារឬក៏មើលរូបភាពឬក៏មើលវីដេអូអីវាទាញ memory វា download មកក្នុង Telegram ហ្នឹងអញ្ចឹងវាស៊ី space របស់ទូរស័ព្ទឬក៏ iPad របស់យើងអញ្ចឹងដើម្បី clear វាបានបងប្អូនគ្រាន់តែចុចកន្លែង clear នេះមកជាការស្រេចសម្រាប់ខ្ញុំទុំតែ clear ហើយទេអញ្ចឹងសម្រាប់បងប្អូនដែលប្រើយូរអត់ដែល clear ហ្នឹងរបស់ខ្ញុំសរុបត្រឹមតែ141មេទេតែបងប្អូនខាន clear យូរកន្លែងហ្នឹងវាអាចឡើងដល់5-6G ក៏មានដែរអញ្ចឹងធ្វើឲ្យ space របស់បងប្អូនទូរស័ព្ទឬក៏ iPad បងប្អូនអរគ្នាវាឆាប់ពេញអញ្ចឹងឥឡូវខ្ញុំ clear ក្នុងប្រវត្តិមក Telegram វាឡើង download ហើយនៅកន្លែងហ្នឹងក្នុង Telegram ហ្នឹងខ្ញុំ clear ទៅអស់ហើយអញ្ចឹងspace របស់ទូរស័ព្ទយើងក៏វាកើនឡើងវិញដែរបាទសូមបញ្ចប់តាមហ្នឹងវីដេអូ